រាសីមនុស្សដែលកើតចំឆ្នាំវកក្នុងតួដំណើររាសីនិងជីវិតក្នុងការរស់នៅវកនេះបើនិយាយឲ្យចំតែម្ដងគឺជាកំពូលមនុស្សម្នាក់ដែលតែងតែជួយគេមិនចង់បានផលប្រយោជន៍ពីគេចង់តែជួយគេចង់តែឃើញគេល្អប្រសើរហើយពេលដែលជួយគេនេះគឺមិនដែលចង់បានតបស្នងទេក៏មិនតែបើអត់ផលរឿងមួយដែលជួយគេហ្នឹងពេលដែលចង់តែពឹងពាក់គេវិញ មកថាជាបងប្អូនមកថាជាសាច់ញាតិមកថាជាមិត្តភក្តិទេគឺតែងតែត្រឡប់មកវិញនឹងរឿងខុសបំណងគឺការបដិសេធឧទាហរណ៍ថាឲ្យច្បាស់ថាបងប្អូនខ្ចីលុយមិត្តភក្តិខ្ចីលុយពេលដែលខ្លួនឯងខ្វះខាតតែសុំខ្ចីគេថា10ដុល្លារក៏តឹងដែរពេលដែលគេខ្ចីវិញរាប់រយអត់តឹងទេគឺមានថាលុយហ្នឹងវាធូរពេលយើងទៅរកគេវិញគឺវាតឹងអញ្ចឹង គឺដំណើរសាច់រឿងនិងតួជីវិតគឺលំបាកនៅរឿងថាធ្វើល្អមិនបានល្អវកនេះគឺបែបហ្នឹងក៏ប៉ុន្តែសួរគាត់ថាជួយគេទៀតអត់នៅតែជួយគេអញ្ចឹងអញ្ចឹងតួរិស័យនិងដំណើរជីវិតគឺបែបហ្នឹងអញ្ចឹងវកដូចខ្ញុំបានលើកឡើងតាំងពីដើមមកអញ្ចឹងគឺដូចជាមនុស្សម្នាក់ទេវតាតម្រូវឲ្យចាប់ជាតិចាំជួយមនុស្សផ្សេងផ្សេងទៀតអញ្ចឹងវកគឺបែបហ្នឹងហើយមិនថាការងារ មិនថាការចិញ្ចឹមបីបាច់គ្រួសារទេគឺលំបាកគឺហត់នឿយណាស់ជាពិសេសគឺមនុស្សស្រីមនុស្សស្រីគឺមិនដែលគិតខ្លួនឯងជាមុនទេនៅសម្រាប់មនុស្សស្រីបើមានកូនគឺគិតកូនមុនហើយបើអត់មានកូនទេគឺគិតម្ដាយមុនខ្លួនឯងជាជាងកូនគិតគ្រួសារមុនជាជាងខ្លួនឯងតែចំណែកមនុស្សប្រុសវិញមនុស្សប្រុសអត់បានថាគិតគូរយ៉ាងពេកទេប៉ុន្តែគឺមានអំណាចនៅលើស្មាគឺគេហៅថាជួយគ្រួសារនិងជួយជីវិតខ្លួនឯងសរុបផ្លូវទៅមុខតែម្ដង ជាងខុសពីមនុស្សស្រីមនុស្សស្រីគេជួយគេដេកកដប់ប៉ុន្តែគឺម្ដុំម្ដុំម្ដុំវាធ្វើឲ្យកើតឡើងនៅសម្ពាធអញ្ចឹងបុគ្គលឬក៏ថាមនុស្សដែលកើតចំឆ្នាំវោកគឺបែបហ្នឹងក៏ប៉ុន្តែវោកនេះក៏មានសំណាងខ្លាំងដែរពេលដែលចាប់បានឱកាសការងារនិងការរកស៊ីណាមួយចំនិស័យទួខ្លួនឯងដែលថាធ្វើទៅកាក់កបគឺមានបានខ្លាំងប៉ុន្តែពេលដែលមានបានសួរថាភ្លេចបងប្អូនសាច់ញាតិក៏នៅតែភ្លេចអញ្ចឹងនៅតែអបអាននៅតែ ហើយគេអបអរសាទរនឹងស្នាដៃខ្លួនឯងនិងការខ្លួនឯងខំប្រឹងគឺបែបហ្នឹងហើយកុំបាក់ទៅចិត្តសោះវោកព្រោះវោកទូរិស័យគឺថាមានបានមានរឿងរ៉ាវគុំកើច្រើនណាស់បើវោកហ្នឹងចង់ហៅថាឬចង់គូសកលល្អទៅផងជាវោកយកវោកនេះឯងក៏ល្អដែរហើយវោកទៅល្អគឺជាមួយមួយសាំប៉ុន្តែវោកគឺត្រូវតែគេហៅថាប្រយ័ត្នដែលបានចំឆ្នាំឆុងក្នុងខ្លួនដូចជាខាលដូចជាកប្រយ័ត្នមែនតើពីឆ្នាំឆ្នាំផ្សេងផ្សេងតបសំទេដូចជាបញ្ហាខ្លាំងណាស់ទេអញ្ចឹងខ្ញុំសូមជម្រាបប្រាប់បន្តទៀតអំពីវោវោបាននិយាយទៅពីវ័យក្មេងអីមកគឺការហត់ហ្មងមនុស្សជាងឿយការងឿយទាំងប្រុសទាំងស្រីមិនងាយនឹងទទួលបានផលសំណុកស្រួលទេវោបើនិយាយទៅមកភពលោកហ្មងមនុស្សដែលសំណុកបំផុតមានតែ10%ទេបើនិយាយចំគឺ100នាក់មាន10នាក់ដែលសំណុកស្រួល90នាក់ទេគឺគេហៅថាអំរែកលើស្មានិងភាពតស៊ូនឹងជំនះតាំងពីវ័យក្មេងមកគឺបែបហ្នឹងហើយវោនេះបើនិយាយទៅទោះជាគេហៅថាអ្នកណាមកហៅឲ្យជួយពឹងពាក់ជួយដែរមិនថារឿងលុយកាក់មិនថារឿងទឹកចិត្តមិនថារឿងស្អីទេគឺវោនេះគឺមិនដែលងាយនឹងបាក់ខ្សែទេហើយខ្ញុំចិត្តណាស់ជួយមនុស្សអស់ជួយមនុស្សដែលបាត់ជាជាងខ្លួនគឺចឹងហើយក៏សមផុសវោក៏បានទៅតាមដែរអញ្ចឹងវោបើចង់ជួបនឹងល្អបន្ថែមទៀតអាចពាក់ជាកម្មខ្សែដៃតួរិស័យដូចជាថ្ងៃខែឆ្នាំបណ្ដាញយើងពាក់ប្រចាំតួរិស័យយើងគេហៅថាកម្មខ្សែដៃតួរិស័យថ្ងៃខែឆ្នាំបណ្ដាញឬក៏រៀបចំជាកាត់ឆុងប្រចាំឆ្នាំដើម្បីការថាទីលីទីជ័យនិងសំណាងល្អចូលមកកាន់ជីវិតបានគឺខ្សែបែបហ្នឹងហើយមួយទៀតក៏អាចតាំងនៅវត្ថុមង្គលបានដែរវោអាចតាំងបានអញ្ចឹងតាំងដើម្បីប្រចាំឆ្នាំថ្មីរិស័យឡើងរិស័យល្អសម្រាប់បងប្អូនដែលខាងតំបន់បានតាំងប្របែយកទៅតាំងនៅក្នុងតុគេតាំងនៅក្នុង office ធ្វើការតាំងកន្លែងទឹកលុយលស៊ីផ្សេងផ្សេងនានាបងប្អូនអាចថាតាំងទៅស័ក្តិសមហើយវេលាទៅពេលតាមទៅដាក់ទឹកឲ្យត្រូវគឺទូលាបទូសំណាងនឹងហេចូលមកកាន់ជីវិតច្រើនណាស់គឺអាចសម្រាប់ឆ្នាំមកមីភ្លើងចូលមកគឺមួយម៉ែនេះគឺល្អប្រសើរផុតហើយបើនិយាយឆ្នាំកម្មស្ដាយវិញគឺពិសេសផុតបើយើងពាក់តាមថ្ងៃខែឆ្នាំកំណើតយើងអាចពាក់ជាប់លំមួយជីវិតតែម្ដងលក្ខណៈថាបើយើងពាក់បានបើយើងពិតយើងពាក់បានហើយបើបានយើងអាចរឹកគុំបានវិញទៀតឬគុំលាងឲ្យស្អាតលាងឲ្យលាងសូឲ្យស្អាតវិញគឺយើងពាក់បានវិញហើយយើងក្រងសាថ្មីវិញហើយបើប្រភេទកាត់ឆុងពាក់បានមួយឆ្នាំឆ្នាំនេះយើងត្រូវតែដូរចេញទៀតអាចពាក់បន្តទៀតបានទេគឺខុសពីទូរិស័យឆ្នាំកំណើតបែបហ្នឹងឯង។ ហើយសម្រាប់អំពីវោវោបើនិយាយទៅថាមនុស្សវោនេះបើមានគឺមានខ្ពស់តែបើពិបាកគឺពិបាកខ្លាំងគឺលក្ខណៈថាវាមិនមានស្ថិរភាពមួយដែរស្មើទេទេបើលំបាកលំបាកហើយតែបើបើថាទូធាបើទូធាហើយបើសិនជាខ្ពស់ខ្ពស់ដូចជាចាយជា3បណ្ណាអញ្ចឹងជាងបែបវោកុំច្រឡំខ្លួនឯងថាចំណែកក្រណាទៅវាមានបើតិចពាក្យហ្នឹងគឺនៅតែក្រហើយអ្នកដែលខ្ញុំប៉ុណ្ណឹងគឺស្វាយហ្វគឺនៅតែប៉ុណ្ណឹងតែបើពុំមានគឺទៅខំប្រឹងរកស៊ីគឺមានរហូតឡើងរហូតផងគឺបែបហ្នឹងបងប្អូនបើចង់បានខ្លួនឯងថាមានបានយ៉ាងខ្លាំងណាតែការឆ្នាំមុខគឺប្រឹងខ្លាំងគឺនឹងមានព្រោះអីគេទួលសៃបោជួយគេទទួលបានផលបុណ្យគឺទេវតាចាំជួយប្រព្រំគឺបែបហ្នឹងគឺនឹងទទួលបានផលល្អនឹងមានបាននឹងល្អប្រសើរបងប្អូនអាចថាស្ដាប់វីដេអូខ្ញុំហើយធ្វើតាមខ្ញុំទៅនឹងទទួលបានផលល្អហើយបើនិយាយអំពីការរៀបចំរឿងអាសនៈវិញសំណាងបើចង់សូមទីពីខាងពលហេងនៅក្នុងការចក្រវាលលើលោកហ្នឹងគឺរៀបចំពីនេះនេះជាពណ៌សំណាងទិសសំណាងលេខសំណាងនេះគឺបាន30%សុខភាពយើងបូកគុំទៀត40%បានហើយពាក់ជាកម្មសាច់ដៃទៀតចូលដល់90% 100%បានគឺហេងបែបហ្នឹងអញ្ចឹងខ្ញុំសូមជំរាបប្រាប់លេខសំណាងរបស់កាត់ឆ្នាំពោមួយជីវិតឆ្នាំវបើចង់ប្រើលេខសំណាងបើចង់លម្អិតមកយើងឆែកមើលទូរស័ព្ទយើងឆែកមើលថាយើងប្រើប្រាស់លេខណាដែលហេងក៏ប៉ុន្តែក្នុងនេះខ្ញុំសូមជំរាបប្រាប់ជារួមលេខសំណាងរបស់ឆ្នាំវគឺជាលេខ889លេខ889ជាលេខសំណាងសម្រាប់មនុស្សកាត់ឆ្នាំមកគឺទទួលបានរីហេទទួលបានរីលាជ័យនិងសំណាងល្អចូលមកកាន់ជីវិតឯសម្រាប់ពណ៌សំណាងពណ៌សំណាងរបស់ឆ្នាំមកគឺជាពណ៌ពងមាន់ពងមាន់នេះគឺជាពណ៌លឿងជាងកម្មខ្សែដៃគឺអាចប្រើបានគឺជាពណ៌ធាតុដីពណ៌ធាតុលុយសម្រាប់ឆ្នាំមកហើយមួយទៀតគឺជាពណ៌បៃតងពណ៌បៃតងគឺជាពណ៌ដែលបង្កើតនូវទំនាក់ទំនងនិងរឿងរ៉ាវល្អឬហេហេជាច្រើនចូលមកកាន់ជីវិតគឺបងប្អូនអាចប្រើប្រាស់ជាសម្លៀកបំពាក់ប្រើប្រាស់ជាវត្ថុមង្គលប្រើប្រាស់ជាកាបូបលុយក៏បានកម្រាលពុកទាញបានពណ៌ហើយសម្រាប់ទឹកទិសសំណាងក្នុងកាត់ឆ្នាំមកបើនិយាយទៅបងប្អូនអាចប្រើទឹកខាងជើងឬជើងឈៀងកើតបានឬក៏កើតបានចំណោមស្ទូងទឹកហ្នឹងបងប្អូនអាចប្រើបានដើម្បីស្រូបទីធម្មពលហេងចូលមកកាន់ជីវិតបងប្អូនដែលការចំឆ្នាំមកអញ្ចឹងវីដេអូនេះខ្ញុំមិនបានលម្អិតច្រើនទេខ្ញុំសង្ខេបតែបងប្អូនបានយល់ដឹងអំពីឆ្នាំមកបងប្អូនចង់លម្អិតបន្ថែមទៅដល់ថែមបងប្អូនអាចឆាតសួរខ្ញុំក៏បានឬក៏ចង់មើលអំពីហើយទូរស័ព្ទខ្លួនឯងតាមលក្ខណៈផលជឿនៅឯខ្សែអីក៏បានដែរខ្ញុំនឹងមើលជូនបងប្អូនឲ្យលម្អិតតែម្ដងនៅក្នុងលក្ខណៈថាអ្វីដែលបងប្អូនចង់ដឹងអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសូមគោរពលា។